សម្រាប់ធ្វើការប្រកួតប្រជែងនៅក្នុងទីផ្សារជាមួយបណ្ដាប្រទេសនានាក្នុងតំបន់និងពិភពលោកដើម្បីស្រូបយកទីផ្សារស្រង្កបានកាន់តែច្រើនឡើងបន្ថែមទៀត